អ្នកខ្លុំមើលសង្ឃឹមថាដើម្បីស្ដារទំនាក់ទំនងកម្ពុជាអាមេរិកហើយបញ្ជាផលវិបាកទៅថ្ងៃមុខបន្ថែមទៀតរដ្ឋាភិបាលកម្ពុជានឹងអាចសម្របសម្រួលទទួលយកលក្ខខណ្ឌរបស់អាមេរិកជាថ្នូរទៅនឹងការទទួលបានកញ្ចប់ថវិកាជិត100លានដុល្លារសម្រាប់ឆ្នាំ2026ប្រធានក្រុមប្រឹក្សាខ្លុំមើលកម្ពុជាលោកម៉ៃណាតបានប្រាប់សារព័ត៌មាន The កម្ពុជាដែលរដ្ឋាភិបាលគប្បីទទួលយកដោយឈលលើគោលការណ៍ផលប្រយោជន៍ជាតិសំខាន់មិនត្រូវផ្អៀងទៅរកចិនពេកពោលគឺឈលនៅទំនាក់ទំនងជាកណ្ដាលនៃបណ្ដាប្រទេសមហាអំណាចហើយទាញយកផលប្រយោជន៍ពីប្រទេសមហាអំណាចទាំងសងខាងលោកបន្តថាជាផលប្រយោជន៍កម្ពុជាទៅវិញទេនៅពេលដែលកម្ពុជាទទួលយកលក្ខខណ្ឌរបស់អាមេរិកជាថ្នូរទៅនឹងជំនួយព្រោះជាមុខមាត់កម្ពុជាក្នុងការបង្ហាញពីឆន្ទៈស្ដារឡើងវិញនៅលទ្ធិប្រជាធិបតេយ
ើសំណើរបស់រដ្ឋសភានិងព្រឹទ្ធសភាអនុម័តលើកញ្ចប់ថវិកាជាតិជាង2ត្រីលានដុល្លារសម្រាប់ឆ្នាំ2021ក្នុងចំណោមកញ្ចប់ថវិកាជាតិទាំងនេះអាមេរិកក៏បានសម្រេចផ្ដល់មកឲ្យកម្ពុជាជាង85លានដុល្លារប៉ុន្តែភ្ជាប់នឹងលក្ខខណ្ឌមួយចំនួនលក្ខខណ្ឌទាំងអស់នោះអាចជាការពង្រឹងសន្តិសុខនិងស្ថិរភាពក្នុងតំបន់ Indo-Pacific ពិសេសលើចំនួនអធិបតេយ្យក្នុងសមុទ្រចិនខាងត្បូងនឹងការចូលរួមអនុវត្តទណ្ឌកម្មអន្តរជាតិលើប្រទេសកូរ៉េខាងជើងបន្ថែមពីនេះប្រកាសអធិបតេយ្យភាពរបស់ខ្លួនតទល់ទៅនឹងការជ្រៀតជ្រែករបស់ប្រទេសចិនដែលរួមបញ្ចូលទាំងការផ្ដល់នូវការរក្សាដែលអាចផ្ទៀងផ្ទាត់បាននៅអភិជាក្រិតភាពនៃមូលដ្ឋានយោធាសមុទ្ររៀមក្នុងគម្រោងអភិវឌ្ឍដារ៉ាសាកូនៅខេត្តកោះកុងលក្ខខណ្ឌមួយទៀតរដ្ឋាភិបាលកម្ពុជាត្រូវបញ្ឈប់នៅរាល់អំពើហិង្សានិងការបៀតបៀនឬយាយីទៅលើសង្គមស៊ីវិលនិងក្រុមប្រឆាំងផ្នែកនយោបាយនៅកម្ពុជាលើពីនេះត្រូវទម្លាក់ចោលការចោទប្រកាន់ផ្នែកប្រមទ័នដែលមានចរិតនយោបាយប្រឆាំងទៅនឹងក្រុមទាំងឡាយណាដែលហ៊ានរិះគន់រដ្ឋាភិបាលក្នុងលក្ខខណ្ឌនេះទាមទារឲ្យមានការគោរពសិទ្ធិមនុស្សសេរីភាពនិងករណីកិច្ចដោយដែលមានចែងក្នុងរដ្ឋធម្មនុញ្ញរបស់កម្ពុជាបានដាក់ឲ្យប្រើប្រាស់តាំងពីឆ្នាំ1993អ្នកស្រាវជ្រាវអំពីការអភិវឌ្ឍសង្គមបណ្ឌិតសេងសារីយល់ឃើញថាការផ្ដល់ជំនួយដោយភ្ជាប់លក្ខខណ្ឌរបៀបនេះរដ្ឋាភិបាលមិនគួរទទួលយកទេប៉ុន្តែរដ្ឋាភិបាលខ្លួនឯងត្រូវពិនិត្យមើលថាតើការភ្ជាប់លក្ខខណ្ឌរបស់អាមេរិកពិតជាត្រឹមត្រូវដែរឬទេលោកបន្តថាប្រសិនបើករណីនេះពិតជាមានការជ្រៀតជ្រែកឬរំលោភអធិបតេយ្យភាពកម្ពុជាពីបរទេសពិតមែនមិនបាច់ឲ្យអាមេរិកយកថវិកាជិត100លានមកឲ្យកម្ពុជាដើម្បីភ្ជាប់លក្ខខណ្ឌរបស់គេនោះឡើយដោយសារវាផ្ទុយទៅនឹងរដ្ឋធម្មនុញ្ញកម្ពុជារួចទៅហើយលោកបន្ថែមថាប្រសិនបើកម្ពុជាមិនមានការប្រយ័ត្នប្រយែងផ្នែកការទូតក្នុងលបែងនយោបាយភូមិសាស្ត្រតំបន់ទេកម្ពុជានឹងមានបញ្ហាធំនៅពេលខាងមុខនេះដោយប្រទេសមហាអំណាចនឹងយកកម្ពុជាជាទីលានប្រកួតប្រជែងនយោបាយឬឥទ្ធិពលមនោគមវិជ្ជារបស់ពួកគេជាថ្មីទៀតហើយកម្ពុជានឹងមានវាសនាអាក្រក់ដោយអតីតកាលមិនខានឡើយទោះជាយ៉ាងណាក៏ដោយកន្លងមកលោកហ៊ុនសែនតែងប្រកាសពីជំហររបស់លោកថាកម្ពុជានឹងមិនអោនក្បាលចំពោះប្រទេសណាមួយដើម្បីជាធ្នូទៅនឹងជំនួយឬលក្ខខណ្ឌអនុគ្រោះណាមួយនោះឡើយបន្ថែមពីនេះសារព័ត៌មាន The Cambodia Daily នៅមិនទាន់អាចតាក់ទងអ្នកនាំពាក្យរបស់រដ្ឋាភិបាលកម្ពុជាដើម្បីសុំការបំភ្លឺជំវិញជំនួយរបស់អាមេរិកដែលភ្ជាប់ដោយលក្ខខណ្ឌមួយចំនួនសម្រាប់កម្ពុជានេះនៅឡើយទេ។